វ៉ាវបងប្អូនអរគ្នានេះគឺជាកម្មវិធី Bangkok Motor Show លើកទី45ខាងក្រោយក្នុងខ្ញុំនេះគឺជា Isuzu D-Max Pickup ប្រភេទ EV ប្រើអគ្គិសនីសុទ្ធចង់ប្រាប់បងប្អូនថាស្អាតសាហាវហើយនៅក្នុង boost របស់ Isuzu នេះគឺមាន model ច្រើនមែនតើគាត់យកមកតាំងបង្ហាញមាន Mew X មាន D-Max ហើយ D-Max ក៏គាត់មានច្រើនប្រភេទដែរដូចជា D-Max V-Cross D-Max ប្រភេទ Highlander ឬក៏ D-Max ដែលគេយកទៅកែកុនតលាក់បូមឲ្យទៀបនិយាយរួមទៅវាប្លែកប្លែកធ្វើតែបិទតែមាន pick up និង SUV ដូចគ្នាតែវាមានប្រភេទប្លែកប្លែកតុបតែងស្អាតស្អាតមែនតើតួយ៉ាងដូចជានៅឆ្វេងដៃខ្ញុំនេះគឺជាប្រភេទរថយន្ត truck ដឹកតំណែងប្រើប្រាស់នៅ EV ឬក៏ electric vehicle បាទគឺសំបីតឡានដឹកតំណែងក៏ប្រើប្រាស់ជាមួយនឹង EV ដែរអញ្ចឹងសូមនាំអារម្មណ៍បងប្អូនទៅមើលទិដ្ឋភាពទាំងមូលនៅក្នុង booth របស់ Isuzu ទាំងអស់គ្នាថាតើមានរថយន្តអ្វីចូលរួមខ្លះហើយកម្មវិធីនេះមានទិដ្ឋភាពបែបណាខ្លះតើបងប្អូនតាមដានទស្សនាជាមួយខ្ញុំទាំងអស់គ្នា